្តីថ្ងៃនេះយើងជួបគ្នាជាមួយទៀតហើយជាមួយនឹងមេរៀនគណិតវិទ្យាថ្នាក់ទី12ហើយថ្ងៃនេះខ្ញុំនឹងបញ្យល់បង្ហាញបន្តប៉ុន្តែថ្ងៃនេះខ្ញុំនឹងលើកយកជារូបភាពតែម្ដងគឺជាអគ្គនាយកសម្ដីការប៉ារ៉ាបូលដែលមានលក្ខណៈជាស្តង់ដារហើយរូបភាពរបស់យើងគឺយើងបំលែងសម្ដីការប៉ារ៉ាបូល x ក្រេបំបត្តិ y ក្រេ18.49ស្មើ0ជាទម្រង់សម្ដីការស្តង់ដាររួចចារមីរកកោអូកណេនៃចំណុចពូលកំណត់សម័យការបន្តបាត់គឺនឹងសំប៉ារ៉ាបូលបើអញ្ចឹងយើងចាក់នេះជាមួយគ្នាមុនដំបូងយើងនឹងបំលែងសម័យការនេះឲ្យទៅជាសម័យការស្តង់ដារសិនដើម្បីបំលែងទៅជាសម័យការស្តង់ដារយើងបានដឹងហើយថាតម្លៃរបស់សម័យការស្តង់ដារគឺមានទម្រង់នេះគឺ y ក្រេដកកាលើកជាក្រេស្មើនឹង4ម៉េតានឹងតាមពេកដកឲ្យ50បាទនេះគឺជាទម្រង់សម័យការស្តង់ដារអញ្ចឹងយើងត្រូវបំលែងសម័យការនេះឲ្យទៅជាសម័យការស្តង់ដារដើម្បីបំលែងសម័យការនេះយើងមើលដល់គ្នាមក2មេត្រេរួចដល់ពីរេដល់8ហេបូក49ស្មើ0អញ្ចឹងត្រង់នេះឲ្យបែកខ្ញុំបែក10នេះសម័យការ10នេះយើងមាន10ចែកពី2ស្មើនឹង5អញ្ចឹងបន្ទាប់នេះខ្ញុំអាចដាក់ថា y ក្រេបូក10 y ក្រេបូកជាមួយនឹង5ក្រេនិយាយ5ទៅជាក្រេបូកជាមួយ5ក្រេហើយដក5ក្រេវិញមានន័យថាបូក5ក្រេដក5ក្រេគឺអស់វិញហើយអញ្ចឹងសម័យការទៅតាមរបៀបវិញដកនឹង 8x បូកឲ្យ49ស្មើ0បាទបើថាខ្ញុំទៅគុំបងចောင်းគុំពីកតានេះខ្ញុំគុំថា y ក្រេបូកឲ្យ10 y ក្រេបូក5ក្រេនេះខ្ញុំលើកវាជាកតាដែរហើយដកនឹង5ក្រេនេះដក 8x បូក49ស្មើ0ប៉ុន្តែយើងត្រូវមើលក្នុងកញ្ចក់នេះ y ក្រេក្រេមក10 y ក្រេមក5ក្រេវាគឺជាទម្រង់ក្រេឆ្លៀតធានដែលមានទម្រង់ a បូក b លើកជាក្រេអញ្ចឹងស្មើ a ក្រេបូក 2ab បូក b ក្រេអញ្ចឹងខ្ញុំបង្រួមវាបានបង្រួមជា a បូក b លើកជា a ក្រេបាទដក25នេះ5ក្រេគឺស្មើ25អញ្ចឹងខ្ញុំដាក់25មកទៅដកនឹង 8x បូកនឹង49ស្មើ0ហើយខ្ញុំទូទាត់អាកានានេះ25 49អញ្ចឹងនេះខ្ញុំទុកវាដដែល y ក្រេបូក5លើកជាក្រេដក 8x 25 49សល់បូក11ស្មើ0បាទបាទហើយខ្ញុំទៅបោះអាប៉ានេះអំពីពីគូនទៅក្រៅដើម្បីវាចូលក្នុងសម្រាប់ការស្តង់ដាររបស់យើងអញ្ចឹងខ្ញុំសរសេរថា y ក្រេបូក5លើកជាក្រេស្មើនឹង 8x ដក11រួមតម8បោះឆ្លងយ៉ាងស្មើមកបោះបោះឆ្លងយ៉ាងស្មើតអញ្ចឹងដល់មកខ្ញុំខ្ញុំមើលវាទីកន្លែងបោះខាងនេះអានេះខ្ញុំចាក់8ជាកតាមានន័យចាក់8ជាកតាមកអញ្ចឹងមានសល់ x ដល់បោះ8នេះហើយគឺជាទម្រង់នៃសម័យការស្តង់ស្តាប់ដែរវាគឺជាទម្រង់សម័យការស្តង់ដែរដែលមានទម្រង់បែបនេះវាទម្រង់ដូចដែរបន្តទៅទៀតយើងមើលអញ្ចឹងកន្លែងមើលថាអញ្ចឹងតម្លៃ x នេះវាគឺជាតម្លៃមួយប្រែប្រួលបើសិនជាតម្លៃត្រង់ខ្លួនមានតែតម្លៃអត់ក្រេទេបើតម្លៃអត់ក្រេក្រេគឺបន្តឈីក្រេដែរអញ្ចឹងបើសិនជាតម្លៃតិចមានតែប្រែខ្លួនឯងបើប្រែខ្លួនឯងបើសិនជាប្រែខ្លួនអញ្ចឹងនាំឲ្យបន្តនៃអត់ឆ្លោះវាបង្កជាបន្តបន្តអីគឺបន្តទេគេអញ្ចឹងបើសិនជាអត់ឆ្លោះជាបន្តទេអត់ឆ្លោះឆ្លោះជាបន្តទេបាទអាចឆ្លោះជាបន្តទេនាំឲ្យជាបានសម័យការវាគឺ y ក្រេបដកកាលើកជាក្រេស្មើន
ក្រិតបុកឡើងវាគឺជាតួនៃទីក្រិត8វាគឺជា4ប៉េ x + 3វាគឺជា h + o x + 3 អញ្ចឹងយើងជួយចូលមកពីបាសសេរីតាមយើងគឺ y + 5លើជា x ស្មើនឹង8តាម x + 3អញ្ចឹងគឺមកអេ x + 3នៅជាមួយ x គឺ h អញ្ចឹងបើ x + 3អញ្ចឹងដល់ h ស្មើបានគឺ h ស្មើនឹង8មានន័យថា x គឺស្មើ h ហើយស្មើដល់8អញ្ចឹងមាន h ស្មើដល់មានន័យថា8កន្លែងនេះមានយ៉ាងមានន័យថា x គឺស្មើនឹង h ហើយ x ដល់8អញ្ចឹងមានន័យថាខាងនេះក៏ដល់8បើថាដល់8មកមក h គឺស្មើនឹង8បើសិនយើងមក8ក្នុងប្រកែវាទៅជាវិញវិជ្ជាមានអញ្ចឹងយើងអត់បាច់ចុងកាននៅជាមួយ y ចុងកាបើ y ក៏5ចុងកាវានឹងដល់5បងណាបើ8គឺអី8គឺ4ប៉ែគឺណា4ប៉ែគឺស្មើនឹង8អញ្ចឹងយកមកប៉ែគឺស្មើនឹង2អញ្ចឹងយើងបានហើយ h ស្មើ3 k ស្មើ10 p ស្មើ2អញ្ចឹងយើងបានប៉ុណ្ណឹងយើងចាប់ដើមសង់ក្រាបនៃបារកុងវិញថាតើការសង់ក្រាបនៃបារកុងសង់បាទឥឡូវយើងមើលការសង់ចាប់ដើមដំបូងយើងយកប៉ែប៉ែនឹងទៅជំនួសក្នុងវិជ្ជានេះអញ្ចឹងយើងកាន់នេះខ្ញុំសេកនេះអត់សេកនេះចុះទីមកកំពូល v គឺស្មើនឹង h ហើយនឹង k បើ v ស្មើនឹង k h ស្មើបាន h គឺស្មើ8 k ស្មើបាន h ដល់5អញ្ចឹងកំពូលនេះគឺមានកោដល់ 3 ហើយនឹងកោដល់ 3 នឹងកោដល់ 5 ចំណុំបើយើងនិយាយអំពីចំណុំចំណុំគឺមាន h + 8 អញ្ចឹង h ស្មើ8 + 8គឺ2ហើយនឹងកោដល់នេះគឺ5អញ្ចឹងគឺបានយើង5កោដល់5មានកំប្រាប់ទៅ x ស្មើនឹង8 5 8អញ្ចឹង h ស្មើ3 p ស្មើ2អញ្ចឹងស្មើនឹងបើយើងបានប៉ុណ្ណេះខ្ញុំយកសារប៉ារ៉ាបូលសារនឹងវិញបន្តិចសារវិញចង្អៀនបន្តិចខ្ញុំសារមិនដឹងដំបូងយើងសារមើលកំពូលកំពូល v គឺមានអាស៊ី3នឹងអត់ណែដល់5អញ្ចឹងអាស៊ី3 1 2 3ត្រីដល់5 1 2 3 4 5អញ្ចឹងខ្ញុំសិនចំណោទតែឯងមកI'm sorry.
ាត់ជំនួយ